នៅនឹងអូនហាត់ធ្វើកញ្ចក់ដូច mommy ហើយអូនសុំ mommy ធ្វើកញ្ចក់ mommy ឲ្យដូចអូនឥឡូវ mommy ចាប់ផ្ដើមធ្វើកញ្ចក់ឲ្យអូនហើយ ដោយសារកញ្ចក់អូនតូចតូចពេក mommy ក៏បានអឺនេះចាក់ជែលស្ដាងស្ដាងអញ្ចឹងហើយយកមកកាច់ហើយភ្ជាប់ជាមួយនឹងកញ្ចក់អូនដោយសារអត់មានកញ្ចក់ពាក់ណាកញ្ចក់តណាត្រូវជាមួយកញ្ចក់អូនទេអញ្ចឹង mommy ដាក់ប្រាអាំងបដាទៅហៀងពិបាកធ្វើបន្តិចតែបើបងបងចង់បានវីដេអូចាំ mommy បញ្ចេញវីដេអូឲ្យ ឥឡូវអូនតកញ្ចក់ហើយហើយបងប្អូន មានតែលាបពណ៌ហើយ decorate ចាំមើលទាំងអស់គ្នាអូពមីងណែណែណែcute ណាស់បងប្អូន ខ្ញុំកញ្ចក់ណា ឥឡូវកញ្ចក់ហ្នឹងអូន mommy លាបពណ៌ឲ្យអូនហើយហើយនៅ decorate ទួចឲ្យដូច mommy ដើម្បីអបអរពិធីបុណ្យចូលឆ្នាំចិន ចាចូលឆ្នាំចិន ដៃខាងក្រោមដៃ mommy ណាដៃខាងលើដៃរ៉ូស៊ីកាដូច mommy អត់ឥឡូវមើលតិច cute ទេ ប៉ុន្តែរូបនេះខុសគ្នា រូបនឹងខុសគ្នាដៃខាងនោះអត់តាន់ធ្វើទៅឲ្យមកជាហៀងសិន អាចចាំធ្វើអានេះ ហើយអានេះ អាហ្នឹងធ្វើហើយមួយហើយ cute អត់អ៊ំពូមីងទីង បាន cute ស្អែកធ្វើទៀតវិញលើហើយ Okay. Bye.